ការទេនេះយើងខំស្រូតមកពីផ្ទះដើម្បីបដោះខុនដូនឹងជួយគាត់ឡើងយន្តហោះបើជីគាត់មិនឲ្យពួកយើងជូនទៅវិញនេះបាននេះសិតជួយរំលឹកទៅនាំទៅធ្វើឲ្យម៉ាក់ក៏គិតច្រើនជាងនេះទៀតទេតែបងនៅតែមិនយល់បងអត់យល់ទេគេគឺម៉ាក់ហេតុអីមិនយល់ព្រមឲ្យកានិកាទៅរៀននៅស្រុកក្រៅទាំងតែកានិកាកំពុងតែមានស្ថានភាពបែបនេះទាំងនេះហើយដែលម៉ាក់បារម្ភម៉ាក់ក៏ព្យាយាមខាត់គេដែរហើយគេក៏លើកហេតុផលថាតាំងពីតូចដល់ធំនាងមិនដែលសុំអីពីម៉ាក់ឯងអញ្ចឹងហើយបានជាម៉ាក់បកកែជាមួយគេមិនបានប៉ិនមែននេះម៉ាក់ក៏និយាយត្រូវកានិកាតាំងពីដើមមកគេមិនដែលសុំអីពីពួកយើងទេហើយពួកយើងក៏ដឹងចិត្តរបស់នាងច្បាស់ដែរបើនាងសម្រេចចិត្តទៅធ្វើអីហើយគ្មានពីណាគេទៅខាត់នាងបានទេបងគិតថាពួកយើងឈប់គិតពីកានិកាទៅហើយឈប់បារម្ភពីគេទៅខ្ញុំជឿថាកានិកាគេរឹងមាំគេអាចមើលថែខ្លួនឯងបានខ្ញុំសង្ឃឹមថាដូចបងទីរ៉ាញ់ដែរចុះអញ្ចឹងម៉ាក់ជួយបារម្ភតិចទៅណាម៉ាក់ក៏ដឹងហើយថាគេជាមនុស្សបែបណាប៉ុន្តែពេលនេះគេកំពុងតែមានផ្ទៃពោះហើយគេក៏មិនឆ្លងកាត់ការមានផ្ទៃពោះផងមិនដឹងថាគេពិបាកប៉ុណ្ណាទេខ្ញុំកត់ចានពេកម៉ាក់សម័យនេះហើយទោះនៅឆាយគ្នាប៉ុណ្ណាក៏ដោយក៏យើងអាចខំមុខគ្នាបានដែរហើយខ្ញុំជឿថាកានិកាពេលគេទៅដល់គេក៏ជិះខំមកពួកយើងជាមិនខានទេតោះម៉ាក់កានិកានេះជារបស់កានិកាអូនេះកានិកាមានផ្ទៃពោះរយៈពេល6សប្តាហ៍អញ្ចឹងមានន័យថាកូនក្នុងពោះរបស់នាងជាកូនរបស់
និកាដាលីចា៎រីករាយនៅបានជួបអឺនេះជារបស់កនិកាមែនខ្ញុំឃើញថាផ្លេនៅក្នុងបន្ទប់តឹងចា៎ជារបស់ខ្ញុំអរគុណដែលបានទុកឲ្យជុំសិនកនិកាតាកូនក្នុងផ្ទៃរបស់កនិកាយកជាកូនរបស់ពុទ្ធិរិទ្ធមែនសំទោសផងណាខ្ញុំមានការបញ្ញាបញ្ញាមិនក៏មិនឆ្លើយរឿងមួយក៏គេគិតចង់លាក់បាំងជាមួយនឹងពុទ្ធិរិទ្ធមើលតាមការស្លៀកពាក់ដូចជាត្រូវធ្វើដំណើរទៅឆ្ងាយអូវាវ៉ឲ្យពុទ្ធិរិទ្ធអាឡូដាលីអាឡូពុទ្ធិរិទ្ធនេះខ្ញុំមានរឿងសំខាន់ចង់ប្រាប់លោកណាដាលីមានរឿងអីស្ដាប់មើលទៅដូចជាលោកកំដាធ្វើនាំខ្ញុំអីពេលនេះលោកឆាប់ទៅខាត់កណ្ដាលភ្លៀងទៅនេះមានកំពុងតែចង់ទៅរស់នៅស្រុកក្រៅណាខាត់គេធ្វើអីព្រោះថាពេលនេះខ្ញុំបានលែងលះជាមួយនឹងគេគេចង់ទៅណាក៏ទៅវាជាសិទ្ធិរបស់គេទេមែនវាគឺជាសិទ្ធិរបស់កណ្ដាលប៉ុន្តែនេះមានកំពុងតែនាំកូនរបស់លោកទៅជាមួយដែរណាដាលីដាលីនិយាយពីអីខ្ញុំមិនយល់ទេពុទ្ធិរិទ្ធផ្ញើស្មារតីឡើងនេះកណិការកំពុងតែមានផ្ទៃពោះកូនរបស់លោកណានេះមានកូនជាមួយនឹងខ្ញុំយ៉ាងម៉េចទៅដាលីយកអីមកនិយាយគឺខ្ញុំបានឃើញសភើពីសុខភាពរបស់នាងដែលចៃដនហើយក្នុងនោះប៉ែតក៏បានបញ្ជាក់ថានាងមានផ្ទៃពោះ6សប្តាហ៍ហើយបើតាមខ្ញុំរាប់ទៅនាងត្រូវតែចាក់ចេញប្រឡូករយៈពេល1ខែប៉ុណ្ណោះពុទ្ធិរិទ្ធសាកកត់ទៅមើលនាងមានផ្ទៃពោះ6សប្តាហ៍ណាគឺស្មើនឹង1ខែកន្លះបាទអញ្ចឹងគឺជាកូនរបស់ខ្ញុំហើយតែចូលបើសិនជាកណិការគេប្រកែកនោះគឺខ្ញុំបានថតសភើពីសុខភាពរបស់នាងទុកដែរចាំខ្ញុំផ្ញើទៅឲ្យពុទ្ធិរិទ្ធលើណាតែពេលនេះពុទ្ធិរិទ្ធឆាប់ទៅតាមខាត់នាងសិនទៅអូខេបាទអញ្ចឹងមិនអីទេណាខ្ញុំនឹងទៅខាត់កណិការទោះបីជានាងសម្រេចចិត្តយ៉ាងណាក៏ដោយខ្ញុំនឹងខាត់នាងបានណាអរគុណហើយក៏មិនរំអីណាកូនអាចមើលថែខ្លួនឯងបានហើយការដែលកូនមិនឲ្យអ្នកគ្រប់គ្នាទៅជួលដំណើរក៏ព្រមមិនចង់ខកទៅផ្នែកម៉ាក់ហើយនឹងអ្នកគ្រប់គ្នាពេលនេះកូនកំពុងតែរៀបចំពីខុនដូទៅពលានហោះអញ្ចឹងបានឯណាម៉ាក់នៅពេលដែលកូនទៅដល់ចាំកូនខកទៅម៉ាក់ញ៉ៃខែចេះតែកូនឡងពេលដងចិត្តតែរងរកម្មពេលនេះកណ្ដាលមិនអាចទៅណាបានខ្ញុំជាឪពុកកូននៅក្នុងផ្ទៃរបស់កណិការដូច្នេះខ្ញុំមានសិទ្ធិមើលថែកណិការហើយនឹងកូនទេមិនពិតទេបង
បងពុតមានកូនជាមួយកណិការអញ្ចឹងហ៎ថ្ងៃខែចេះតែកូនឡងបេះដូងចេះតែរងរកម្មអញ្ចឹងបានឯណាម៉ាក់នៅពេលដែលកូនទៅដល់ចាំកូនខលទៅម៉ាក់ចាអរគុណម៉ាក់អេហើយនេះវិច្ឆិកាវត្តរតនានឹងអឬមួយក៏លើកតុងចៃសចោះចាញ់ខ្ញុំអីខ្ញុំមិនបានទៅធ្វើសង្គ្រាមឯណាទេហើយតែបានជាខ្ញុំត្រូវចោះចាញ់ឯណានោះប៉ុន្តែខ្ញុំអាចបញ្ជាក់ប្រាប់នាងជាសកាបានហើយសូមមេត្តាកុំមករវល់ជាមួយនឹងជីវិតខ្ញុំទៀតអីកិច្ចការមិនមានតែខ្ញុំមានពេលនេះកិច្ចការមិនអាចទៅណាបានខ្ញុំជាប្រកូលនៅក្នុងផ្ទៃរបស់កណិការដូច្នេះខ្ញុំមានសិទ្ធិមើលថែកណិការហើយនឹងកូនទេទេមិនពិតទេបងពុតមានកូនជាមួយកណិការអញ្ចឹងហ៎ខ្ញុំមិនជឿទេណែជិះកាជប់ឈួតទៀតទៅបើនាងហ្នឹងធ្វើបែបនេះខ្ញុំនឹងប្តឹងពលាចាប់នាងជាមិនខានទេបងពុតមានកូនជាមួយនឹងវាទេមិនអាចទេបងពុតមិនអាចមានកូនជាមួយនឹងនាងកណិការនោះបានទេបងពុតកំពុងតែចាញ់បោកល្បិចវាហើយណាកាពុតកូនក្នុងពោះនាងកណិការប្រកាសជាកូនអតីតសង្សារចាស់ពេលនឹងហើយបងពុតបងកំពុងតែចាញ់បោកល្បិចវាហើយណាអឡូលោកប៉ាជេសីកាហេតុអីបានជាកូនមិនស្ដាប់សម្ដីប៉ាបែបនេះកូននៅតែតាមរករឿងពុទ្ធិរិទ្ធបែបនេះគេប្រដងលោកប៉ាមែនទេហេតុអីក៏លោកប៉ាចូលគេស្ដាប់តែគេមិនស្ដាប់កូនខ្លួនឯងអញ្ចឹងមិនសំខាន់ថាប៉ាជឿសម្ដីអ្នកណាទេសំខាន់ប៉ាដឹងនិស្ស័យកូនច្បាស់ណាស់លោកប៉ាមិនបាច់ចាំត្រៃដាក់ប៉ាទេប៉ាប្រមានឯងណាបើសិនជាឯងមិនស្ដាប់ប៉ាទេប៉ានឹងកាត់ការឯងចាស់ហើយចង់កាត់ការក៏កាត់ទៅមិនដែលមានប៉ាអ្នកណាចូលចិត្តស្រឡាញ់តែអ្នកដទៃមិនស្រឡាញ់កូនខ្លួនឯងសោះ
ទៅលោកស្បែកនេះមិនបានទេណាកានិកាកុំមានះពេកបានទេលោកឆាប់ឈប់ឡានព្រមបានលោកមិនឈប់ម៉ែនេះបើមិនឈប់ខ្ញុំនឹងហក់ចុះលើឡានព្រមកានិកាកានិកាអូខេខ្ញុំឈប់ឡានក៏បានខែចេះតែកូនឡបេដងចេះតែរងរកម្មខ្ញុំគ្មានពេលបកស្រាយនាងទេណាព្រោះថានាងនេះគ្មានពាក់ព័ន្ធអ្វីជាមួយនឹងជីវិតរបស់ខ្ញុំទេខ្ញុំសូមប្រាប់ម្ដងទៀតកុំមកពាក់ព័ន្ធនឹងជីវិតរបស់ខ្ញុំទៀតព្រោះថាខ្ញុំត្រូវទៅនាងឯងគ្មានសិទ្ធិទៅណានោះទេលែងលែងខ្ញុំនាងឯងគ្មានសិទ្ធិទៅណានោះទេไงใครเจ็บใต้ก้นล้อเป๋ดงเจ็บใต้รองรอกำ
យើងគ្មានអ្វីត្រូវនិយាយពាក់ព័ន្ធនេះទេទេណាព្រោះថាខ្ញុំបានបកគោគ្រប់យ៉ាងឲ្យនាងហើយហើយខ្ញុំត្រូវជិះដំណើរកុំមករំខានខ្ញុំអីតែនាងមិនអាចទៅណាបានទាំងអស់នៅនិយាយជាមួយយើងសិនឆាប់ប្រាប់មកថាកូនក្នុងពោះរបស់នាងជាកូនរបស់អ្នកណាប្រាប់មកថាមិនមែនជាកូនបងពុតទេណាខ្ញុំគ្មានពេលបកស្រាយនាងទេណាព្រោះថានាងនេះគ្មានពាក់ព័ន្ធអ្វីជាមួយនឹងជីវិតរបស់ខ្ញុំទេខ្ញុំសូមប្រាប់ម្ដងទៀតកុំមកពាក់ព័ន្ធនឹងជីវិតរបស់ខ្ញុំទៀតព្រោះថាខ្ញុំត្រូវទៅនាងឯងគ្មានសិទ្ធិទៅណានោះទេលែងលែងខ្ញុំនាងឯងគ្មានសិទ្ធិទៅណានោះទេយើងប្រាប់ហើយក្រៅពីយើងគ្មានអ្នកណាមានសិទ្ធិមានកូនជាមួយនឹងបង្កត់ជាដាច់ខាតនាងឯងយល់អត់Jessica! Jessica! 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 ហេតុអីហេតុអីក៏មិនមែនជាយើងបែរជានិកតិការនោះទៅវិញទេបងពុតមានកូនជាមួយយើងតែម្នាក់គត់មិនមែននិកតិការនោះទេយើងខំលះបង់គ្រប់យ៉ាងដើម្បីមកបង្កើតគ្រួសារនៅសុខសុខក៏លេចមុខនិកតិការនោះឡើងហេតុអីក៏បងពុតមិននឹកឃើញអនុសាវរីយ៍ល្អល្អជាមួយនឹងគ្នាសុំទោសនាងសុំទោសនាងអត់ត្រូវអីទេអូចាចាខ្ញុំអត់អីទេអូយខ្ញុំសុំទោសផងណាមកពីខ្ញុំបញ្ញាពេកហើយបែរជាតាមប៉ះលោកបែបហ្នឹងមិនអីទេខ្ញុំក៏ខកដែរតែដើរអត់បានប្រយ័ត្នមកប៉ះនាងបែបហ្នឹងតើជានិស័យអីណោះមនុស្សម្ល៉េះស្គាល់គ្នាសោះតែបែរជាដើរមកប៉ះគ្នាបែបនេះទៅវិញតើលោកគិតដូចខ្ញុំអត់ថ្ងៃខែចេះតែកំឡងពេលដងចេះតែរងរកម្មជេសីកា
បជាសាសនាអូនឈប់គិតពីគេទៅបើគេមើលមិនឃើញអំពើល្អរបស់អូនទេអូនកាត់ចិត្តទៅណាឲ្យគេសាងគ្រួសារថ្មីទៅបើគេមិនត្រូវការអូនទេក៏មានបងម្នាក់ដែលត្រូវការអូនដែរតែយើងមិនសុខចិត្តគឺយើងត្រូវតែឈ្នះតែម្នាក់គាត់ថ្ងៃខែចេះតែកូនឡងបេះដូងចេះតែរងរកម្មតាលោកគិតដូចខ្ញុំអត់នេះមានត្រៃអរគុណណាស់ដែលលោកបានជួយខ្ញុំនេះអូជាលើកទី2ដែលយើងបានជួបគ្នាមែនហើយតែលើកនេះខុសពីលើកមុនខុសយ៉ាងម៉េចទៅគឺការពីលើកមុននេះដើមបុកខ្ញុំតែម្ដងអូយនិយាយត្រង់តែម្ដងខ្ញុំអៀនណាស់ជួបលោកពេលណាក៏មានតែកំហុសដែរមិនអីទេខ្ញុំដឹងថាអ្នកនាងក៏គ្មានចេតនាដែរនេះគ្រាន់តែជាការចែកដោះតែប៉ុណ្ណោះសំដីផ្អែមណាស់តើប្តីអ្នកណាទៅណោះបាទមិនទាន់សាកផងមិនដឹងថាផ្អែមទៅតែខ្ញុំសូមបញ្ជាក់ណាខ្ញុំមិនទាន់មានគ្រួសារទេខ្ញុំនៅកំឡោះលោកនៅកំឡោះអញ្ចឹងហ៎បាទអូនពិតជាស្រឡាញ់បងពុតខ្លាំងណាស់ខ្លាំងរហូតរកអ្វីពិតទៅពំបានទេអរគុណដែលចូលមកក្នុងជីវិតអូនដោយមិនគិតពីអតីតកាលហេតុអីស្រឡាញ់គ្នាត្រូវគិតពីអតីតកាលអតីតកាលអូនយ៉ាងណាបងមិនខ្វល់ទេសំខាន់បច្ចុប្បន្នបងនឹងធ្វើឲ្យអូនមានសេចក្តីសុខនិងសុភមង្គលបំផុតអរគុណនិស័យដែលបណ្ដាលឲ្យពួកយើងជួបគ្នាអរគុណអូនដែលចូលមកក្នុងជីវិតរបស់បងអូនស្រឡាញ់បងពុតខ្លាំងណាស់បងក៏ស្រឡាញ់អូនដូចគ្នាតើយើងគួរធ្វើបែបណាដើម្បីកំចាត់កូននិកាការនោះបានមិនក៏យើងទៅតែដឹងក្នុងពេលនេះហេតុអីទៅបាទដឹងសិនចុះខ្ញុំនៅប្រញាប់ខុសទៅនេះអ
មានការស្អីហេតុអីក៏តេមកឈប់អញ្ចឹងណាហើយនេះជាសកម្មមានរឿងអីហ្នឹងអាបាយមិញនេះរីណាបានខលមកខ្ញុំឲ្យខ្ញុំខលតអូនព្រោះថានាងខលតអូនលើទូរស័ព្ទសោះហេតុអីក៏អ្នកបារម្ភពីខ្ញុំមិនមែនបំពុតតែខ្ញុំមិនត្រូវការអ្នកណាបារម្ភពីខ្ញុំទេហើយធានកុំគិតថាខ្ញុំជ្រើសរើសវិធីណាសោះណាមនុស្សដែលខ្ញុំត្រូវការគឺបំពុតតែម្នាក់គត់ពេលខ្លះខ្ញុំគ្រាន់តែយកធានកំដរអារម្មណ៍ខ្ញុំតែមួយពេលទេតែពេលនេះហេតុអីក៏គេត្រូវការខ្ញុំអញ្ចឹងហេតុអីក៏គេមានកូនជាមួយអ្នកផ្សេងគេមិនឃើញពីទង្វើល្អរបស់ខ្ញុំសោះអញ្ចឹងជេសីកាបច្ចេកសាសនាអូនឈប់គិតពីគេទៅបើគេមើលមិនឃើញអំពើល្អរបស់អូនទេអូនកាត់ចិត្តទៅណាឲ្យគេសាងគ្រួសារថ្មីទៅបើគេមិនត្រូវការអូនទេក៏មានបងម្នាក់ដែលត្រូវការអូនដែរតែយើងមិនសុខចិត្តគឺយើងត្រូវតែឈ្នះតែម្នាក់គាត់ Jessica អាឡូអាឡូអូននៅណាធៀនដូចសំភារតិចតួចក៏ដូចជាអាវខ្ញុំទិញឲ្យធានពេលទៅណាមកណាឲ្យកាន់តែសង្ហាហើយនឹងលុយមួយចំនួនសម្រាប់ឲ្យធានបងសាលាក៏ដូចជាប្រាក់ប្រាក់អីផ្សេងផ្សេងបងអរគុណហើយណាដែលបានស្ម័គ្រស្អីម្ដងបងពេលដែលបងរៀនចប់ពួកយើងរៀបការជាមួយគ្នាហើយបងសន្យាថានឹងមើលថែអូនហើយនឹងតបស្នងនៅអំពើរបស់អូនដែលបានជួយបងហើយអស់ពីសមត្ថភាពអត់អីអូនគាត់ចង់ឃើញមនុស្សដែលអូនស្រឡាញ់គឺមានតែភាពជោគជ័យហើយក៏អរគុណបងដូចគ្នាដែលតែងតែទទួលយកចរិតការឆ្នះរបស់អូនអូនទទួលស្គាល់ថាចរិតបែបនេះគឺអត់ល្អទេតែអូនក៏អត់អាច control អារម្មណ៍ខ្លួនឯងបានគឺចាប់តាំងពីអូនបាត់បង់ម៉ាក់គ្រប់គ្នាតែនិយាយថាអូនពិតជាមានសំណាងណាដែលកើតមកជាកូនអ្នកមានចង់បានអីគឺបានដឹងតែគ្រប់គ្នាអត់ដឹងទេប៉ាកំដរឲ្យគ្រប់យ៉ាងប៉ុន្តែគាត់ដឹងថាខ្ញុំចង់បានអីឯងខ្ញុំមិនដែលបាននៅជិតគាត់បានអោបគាត់ដូចកូនគេដតទៅឯងខ្ញុំខូចចិត្តដែរហេតុអីក៏បាត់បង់មកឯងនៅជិតប៉ាក៏មិនបានដែរទុំខ្ញុំបាននេះអីណាលេសាដល់ហើយនៅពេលនេះមានបងនៅមើលថែអូនហើយបងនៅផ្ដល់ពាក្យកក់ក្ដៅឲ្យអូនមិនឲ្យអូនឯកាទេណាអូខេអូនសុបាយចិត្តដែរពេលបាននៅជិតបងហើយក៏អរគុណបងដែលតែស្លាញ់ញ៉ាំម្ល៉េះកូនមួយអូនអញ្ចឹងមិនកូននិយាយបែបនេះបងវិញទេដែលមានសំណាងមានប្រពន្ធដ៏ស្រស់ស្អាតហើយមានកូនដ៏សង្ហាមួយទៀតផងថ្ងៃខែចេះតែកូនឡងពេលដងចេះតែរងរកម្មនិស័យមិនដាល់ឲ្យជួយអញនៅក្បែរឲ្យយល់ចិត្តឲ្យពួកយើងមានសេចក្តីសុខឲ្យទទួលបានក្តីស្រឡាញ់តែពេលវេលាក៏តម្រូវឲ្យពួកយើងនៅមកខាងម្នាក់តែខ្ញុំមិនព្រមចាប់កូនត្រែបែដងរវាងលោកហើយនិងខ្ញុំទេហើយខ្ញុំក៏សង្ឃឹមថាពុទ្ធិរិននិងកណិការនឹងបន្តកូនត្រែបែដងជាមួយគ្នាមួយជីវិតចុះអ្នកទាំងពីរគឺជាមនុស្សល្អ
ហើយខ្ញុំក៏សូមជូនពរអ្នកទាំងពីរស្នេហ៍គ្នាមួយជីវិតទោះបីជាខ្ញុំមិនបាននៅចិត្តបងតែខ្ញុំក៏មានសេចក្តីសោកនៅពេលដែលឃើញបង